natin. Mất đi bọn là đôi chạy ơi. ตัวมันต้องเจ๋งกว่าตัวสัตว์ต้องไปมันอันนกเล็ก Thank you.
YouTube, they will talk about it. Yeah. Yeah. ចេះអីសំដែងមកបិញរីបានព្រឹមបានភ័យខ្ញុំរីបានជីទៅអ៊ុយទេទៅគីលលលទៅណាទៅក្រុមទៅក្រុមឲ្យទៅឡប់មកបើទៅផ្ទះអីគេណាគឺប្រាប់ឲ្យមកហ្នឹងតានេះអត់ប្រាប់ទៅក្រុមមក